បាទសូមស្វាគមន៍ចូលមកកាន់ Channel Creative Education សួស្តីបងប្អូនសិស្សានុសិស្សទាំងអស់គ្នាថ្ងៃនេះយើងជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយនឹងការបង្រៀនពីការបូកដកលេខជាមួយ Abacus កាលពីវីដេអូមុនយើងបានសិក្សារួចមកហើយពីការបូកដកលេខដែលប្រើរូបមន្ត Big Friend ដកណាដែលយើងបានសិក្សាពីដក1ដល់ដក6ហើយហើយថ្ងៃនេះដែរយើងនឹងបន្តរូបមន្ត Big Friend ដកយ៉ាងទៀតគឺយើងចូលទៅប្រើប្រាស់លើរូបមន្ត Big Friend ដក7ម្ដងតើរូបមន្ត Big Friend ដក7ហ្នឹងគេប្រើមិននោះយើងទៅមើលទាំងអស់គ្នាតោះអូខេសួស្តីបងប្អូនអញ្ចឹងថ្ងៃនេះយើងនិយាយអំពីរូបមន្តមួយទៀតគឺរូបមន្ត Big Friend ដក17ម្ដងណារូបមន្ត Big Friend ដក7ស្មើអី17ស្មើនឹងដក10បូក3ណានេះគឺរូបមន្ត Big Friend ដក7យើងដក7ស្មើដក10បូក3អញ្ចឹងដក7ស្មើដក10បូក3ឯម៉េចឥឡូវយើងចង់ដឹងថាគេប្រើមិននោះយើងចូលទៅមើលកូនឧទាហរណ៍មួយឧទាហរណ៍ថាខ្ញុំមាន10 17ស្មើប្រមាណ10 17ស្មើប្រមាណបងប្អូនមកចង់ដឹង10 17ស្មើប្រមាណយើងធ្វើលាបកើជាមួយគ្នាមកណាយើងឃ្លៀនេះមកឥឡូវយើងមើល10នឹងដាក់ក្របមក10 17 10 10ហើយ10 7 10 7យើងមើលមានក្រប10 7នេះអត់មានក្របទេគឺមានតែ10 1ទេអញ្ចឹងគឺទៅប្រើរូបមន្ត10 7នេះ10 7ស្មើដក10បូក3នេះដាក់មកស្មើដក10ហ្នឹងបូក3វិញហ្នឹងគឺធ្វើអញ្ចឹងអញ្ចឹងលទ្ធផលហ្នឹងឃើញហើយ10 10 7ស្មើប្រហែលបាទគឺស្មើនឹងស្មើនឹង3ណានេះគឺជារបៀបធ្វើរូបមន្ត Big Friend ដកយើងអូខេឥឡូវដើម្បីឲ្យយល់កាន់តែច្បាស់យើងចូលទៅមើលឧទាហរណ៍ទាំងអស់គ្នាឥឡូវយើងមើលឧទាហរណ៍ទី1ឧទាហរណ៍ទី1ខ្ញុំមានលេខ30ដកឲ្យ17ហើយបូក14និងបូក13ទៀតចុះស្មើប្រមាណអញ្ចឹងចង់ដឹងស្មើប្រមាណយើងធ្វើជាមួយគ្នាមកធ្វើឡាបកើជាមួយគ្នាមកយើង clear សិនមកអូខេឥឡូវយើងដាក់ក្របមក30ណា30យើង30ហើយគឺដក17ណាដក17ដក10ដក10មកហើយដក17យើងមិនដក7មានក្របដកអីអត់មានទេអញ្ចឹងទៅប្រើរូបមន្តដក7យើងមិញគឺដក7ស្មើដក10បូក3ណាអូខេឥឡូវយើងដាក់ក្របមកស្មើដក10បូក3វិញណាគឺយើងធ្វើអញ្ចឹងអូខេបន្តទៀតគឺយើងបូក14ណាបូក14ដាក់មកបូក10ហើយនឹងបូក4ឥឡូវបូក4យើងមិនមានក្របបូកទេអត់មានទេណាអញ្ចឹងយើងអាចប្រើរូបមន្ត small plan បានព្រោះនៅក្រប5ណាអញ្ចឹងយើងប្រើ small plan បូក4ស្មើអីរូបមន្តគេបាទបូក4ស្មើនឹងបូក5ដកដក1ណាបូក4អូខេបន្តទៀតគឺបូក13ណាបូក13យើងដាក់បូកមកបូក10ហើយនឹងបូក3បូក3យើងមានក្របបូកឯងអត់មានទេតែអាចប្រើរូបមន្តបូក3បានណាបូក3គឺស្មើប្រហែលបូក3 big friend បូក3ស្មើបូក10ដក17ណាបូក3ស្មើបូក10ដក17អូខេយើងលទ្ធផលយើងឃើញបងប្អូនណាឃើញប្រហែលឧទាហរណ៍ទី1យើងបាទគឺឃើញ40ណានេះគឺជាចម្លើយរបស់ឧទាហរណ៍ទី1យើងមិនដែរបងប្អូនយល់បានទេអូខេឥឡូវយើងតទៅឧទាហរណ៍បន្តទៀតណាឧទាហរណ៍ទី2ឧទាហរណ៍ទី2ខ្ញុំមានលេខ28បូក12ដក27និងបូក14ទៅស្មើប្រមាណអញ្ចឹងចង់ដឹងស្មើប្រមាណយើងធ្វើជាមួយគ្នាមកធ្វើលើអបកើសមកអូខេដាក់ក្របមក28 20និង8ណា28អញ្ចឹង28ហើយប្រមាណទៀតបូក12ណាបូក12តាមកបូក10និងបូក2បូក2យើងមានក្របបូកឯងអត់ទេណាបូក2មានក្របបូកទេយើងអាចប្រើរូបមន្តបូក2របស់ Big Friend បានណាបូក2ស្មើប្រមាណមកបូក2ស្មើបូក10ដក8បូក10ដក8បន្តទៀតដក27ដក27ដាក់មកដក20ហើយដក7ទៀតដក7យើងមានក្របដកឯងអត់មានទេតែអាចប្រើរូបមន្តដក7របស់រូបមន្តយើងនឹងគឺដក7ស្មើដក10បូក3ទៀតដាក់មកស្មើដក10បូក3ណាដក10បូក3អូខេបន្តទៀតគឺបូក14ណាបូក14បូក14ដាក់មកបូក10ហើយបូក4យើងមក4មានក្របបូកឯង
អត់មានទេតែយើងអាចប្រើប្រមន្ត small print បានណាបូក4យើងស្មើបូក5ដកដក1ណាបូក4មកបូក5ដក1អូខេអញ្ចឹងលទ្ធផលយើងឃើញឧទាហរណ៍ទី2យើងបងប្អូនឃើញប៉ុន្មានបាទគឺឃើញ25 7ណាបាទគឺឃើញ27នេះគឺជាចម្លើយរបស់ឧទាហរណ៍យើងមិនដែរបងប្អូនតាមតាន់នេះហ្នឹងឥឡូវយើងចូលទៅឧទាហរណ៍បន្តមកទៀតគឺឧទាហរណ៍ទី3ខ្ញុំមានលេខ24បូក16ដក37នឹងបូក23ទៅស្មើប្រមាណចាំដល់ស្មើប្រមាណយើងធ្វើលើអាប់ខុសជាមួយគ្នាមក clear វាមកយើងដាក់ក្របមក24ណា24 24ហើយបូក16បូក16យើងដាក់មកបូក10ហើយនឹងបូក6យើងមើលមានក្របបូក6នោះទងរាយយើងអត់មានទេណាអញ្ចឹងយើងទៅប្រើរូបមន្តបូក6របស់ Big Friend បូក6ស្មើអីបងប្អូនបាទបូក6ស្មើបូក10ដកដក4ណាបូក10ដក4តាមទៀតគឺដកឲ្យ37ណាដក37ដាក់មកដក30ហើយដក7ដក7យើងមើលមានក្របដកអីបាទមានទេទៅអាចប្រើរូបមន្តដក7នេះបានដក7ស្មើដក10បូក3ណាយើងដាក់មកស្មើដក10ហើយបូក3វិញបន្តទៀតគឺបូក23ណាដាក់មកបូក20ទង10យើងហើយ3នឹងទងរាយយើងមើលមានក្របហើយ3ទងរាយយើងអស់ហើយតែយើងអាចប្រើរូបមន្ត small friend បានណា small friend បូក3ស្មើអី small friend បូក3បាទ small friend បូក3គឺស្មើនឹងបូក5ដកដក2ណាបូក5ដក2អូខេយើងលទ្ធផលយើងឃើញបងប្អូនណាឃើញប្រហែលបាទគឺឃើញ25 6ណា26នេះគឺជាចម្លើយរបស់ឧទាហរណ៍ទី3យើងណាអញ្ចឹងគឺយើងធ្វើដូចជាមិនអីមានថ្មីទេណាគឺយើងធ្វើដដែលទេដូចយើងរំលឹកឡើងវិញអញ្ចឹងបងប្អូនណាបើមិនជាបងប្អូនព្យាយាមមើលមកគឺមិនមានអីពិបាកទេអូខេឥឡូវយើងតទៅឧទាហរណ៍បន្តមួយទៀតគឺឧទាហរណ៍ទី4ឧទាហរណ៍ទី4ខ្ញុំមានលេខ17បូក15ដកឲ្យ24បូក32បូក32នឹងដកឲ្យ27ទៀតដកឲ្យ27តើស្មើប្រមាណឥឡូវចង់ដឹងស្មើប្រមាណយើងធ្វើជាមួយគ្នាមកអូខេឥឡូវយើងដាក់ក្របមក17ណា17ណា17 17គឺបូក15បូក15ដាក់មកបូក10ហើយនឹងបូក5យើងមើលបូក5មានក្របបូកឯងអត់មានទេតែយើងអាចប្រើរូបមន្តបូក5របស់ Big Friend បានណាបូក5ស្មើប្រមាណបាទបូក5ស្មើបូក10ដកដក5វិញណាបូក10ដក5តោះមកទៀតគឺដក24ដាក់មកដក20ហើយដក4ដក4យើងមានក្របដកឯងអត់មានទេតែយើងអាចប្រើរូបមន្ត Big Friend ដក4យ៉ាងបានដក4របស់ Big Friend យើងរៀនវីដេអូមិនស្មើប្រមាណ Big Friend ដក4ណាដក4ស្មើដក10បូក6ណាដាក់មកស្មើដក10ហើយបូក6វិញដក10បូក6ណាអូខេឥឡូវយើងបន្តទៀតគឺបូក32ណាបូក32ដាក់មកបូក30ទង10យើងហើយ2ទង់រាយយើងមិនមានក្របទេអត់មានទេណាអញ្ចឹងបូក2យើងមិនអាចប្រើរូបមន្ត small friend បានទេទៅប្រើរូបមន្ត big friend ណា big friend បូក2ស្មើប្រហែលបាទបូក2ស្មើបូក10ដក18ណា18បូក10ដក18តាមនេះគឺដក27ណាចាំមើលដក27ដក27ដកមកដក20ហើយមកដក7ដក7យើងមានក្របដកឯងអត់មានទេតែយើងអាចប្រើរូបមន្តដក7ហើយយើងរៀនមិញគឺដក7ស្មើប្រហែលបាទដក7ស្មើដក10បូក3ណាដក10បូក3ណាអញ្ចឹងគឺលទ្ធផលយើងឃើញបងប្អូនណាឧទាហរណ៍ទី4នេះឃើញប៉ុន្មានបាទគឺឃើញ10 13ណានេះគឺជាចម្លើយរបស់ឧទាហរណ៍យើងឃើញ13មិនដែរបងប្អូនតាមតាន់ទេមកដល់កន្លែងនេះអញ្ចឹងយើងមានឧទាហរណ៍មួយទៀតណាឧទាហរណ៍ចុងក្រោយយើងយើងមើលបងប្អូនឧទាហរណ៍ទី5ឧទាហរណ៍ទី5ខ្ញុំមានលេខ18បូក16ដកឲ្យ25បូក31នឹងដក17ទៅស្មើប្រមាណឥឡូវយើងមើលបងប្អូនមកយើង clear វាមក
ហើយដាក់ក្របមក18 18 18 18ឯងហ្មងទៀតបូក16ណាបូក16តាមបូក10យើងបូក6យើងមានក្របបូក6យើងអត់មានទេណាយើងបូក6យើងត្រូវប្រើរូបមន្ត big friend ណាបូក6ស្មើអីមកបូក6ស្មើបូក10ដក4ណាដក4តែ4យើងមានក្របដកអីអត់មានទេអញ្ចឹងត្រូវប្រើរូបមន្ត small friend បន្តទៀតគឺដក4ស្មើនឹងដក5បូក1ណានេះគឺរូបមន្ត2ចុះនេះឬក៏ហៅថាកំបញ្ញសិនក៏បានដែរណាយើងអាចប្រើរូបមន្តកំបញ្ញសិនក៏បានដែរបន្តទៀតដក25ណាដក25ដាក់មកដក20ហើយដក5យើងមើល5មានក្របដកអីអត់មានទេអញ្ចឹងប្រើរូបមន្តដក5របស់big friend ដែលយើងរៀនវីដេអូមុន big friend ដក5ស្មើប៉ុន្មានបាទ big friend ដក5គឺដកស្មើដក10បូកបូក5ណាមកដក10បូក5តោះទៀតគឺបូក31ណាបូក31តោះមកបូក31បូក30ហើយបូក1ខ្ញុំមើល1មានក្របបូកអីអស់ហើយស្ទងរាយមានអីសល់ទេណាប្រើក្របអស់ហើយអញ្ចឹងទៅប្រើរូបមន្ត small friend ក៏អត់បានដែរទៅប្រើរូបមន្ត big friend ណា big friend បូក1បូក1ស្មើប៉ុន្មានរូបមន្ត big friend បាទបូក1ស្មើនឹងបូក10ដក19ណាខ្ញុំដាក់មកស្មើបូក10នេះហើយដកដក9វិញបូក10ដក9មកបូក31យើងបន្តនេះគឺដក17ដក17ដាក់មកដក10ហើយដក7ដក7យើងអត់មានក្របដកទៀតហើយតែយើងប្រើរូបមន្តដក7ហើយយើងរៀនហ្នឹងគឺដក7ស្មើដក10បូកបូក3ណាដក10បូក3អញ្ចឹងលទ្ធផលយើងឃើញបងប្អូនណាលទ្ធផលថតទី5នេះឃើញប៉ុន្មានបានឃើញ20 23ណា23អញ្ចឹងនេះគឺចម្លើយរបស់ឧទាហរណ៍យើងអូខេអញ្ចឹងក្នុងឧទាហរណ៍ហ្នឹងគឺយើងមានប៉ុណ្ណឹងតាក់ទងជាមួយរូបមន្តដក7ណារបស់ big friend ដក7ស្មើនឹងដក10បូក3អញ្ចឹងមានឧទាហរណ៍ចំនួន5ដែលយើងធ្វើដល់អ្នកគ្នាមិញហ្នឹងហើយបើសិនជាបងប្អូនមានចម្ងល់ត្រង់ចំណុចកន្លែងណាមួយបងប្អូនអាច comment សួរណាហើយសូមអរគុណដល់បងប្អូនទាំងអស់ដែលបានតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់ហើយ complete ជួយចុច like ផងហើយចុចលើ subscribe សម្រាប់បងប្អូនមកក្រោយដែលមិនទាន់បានចុចលើ subscribe ហើយចុចលើរូបកណ្ដឹងផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទសូមអរគុណ។